បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel Cambo C&E ជាថ្មីម្ដងទៀតបាទថ្ងៃនេះខ្ញុំមានវីដេអូមួយដែលចង់ចែកម្លែកជូនទៅកាន់បងប្អូនទាំងគ្នាគឺទាក់ទងទៅនឹងរបៀបក្នុងការកណនីមៀតបេតុងណាបាទគឺកណនីមៀតបេតុងឬក៏បរិមាណបេតុងណាបាទដែលខ្ញុំធ្វើផ្ដោតសំខាន់ទៅលើការកណនីមៀតបេតុងចិន្តាជូនទៅកាន់បងប្អូនទាំងគ្នាបាទអញ្ចឹងដើម្បីរកបរិមាណមៀតបេតុងចិន្តាគឺវាមិនជាពិបាកណាទេណាប៉ុន្តែបងប្អូនខ្លះគាត់ពិបាកមិនថាគាត់អត់ទាន់ដឹងថាតើយើងត្រូវរកមិនដើម្បីឲ្យវាលឿនក៏ដូចជាតាមបានត្រឹមត្រូវផងដែរណាបាទហើយវាសំខាន់នៅពេលដែលបងប្អូនត្រូវការដឹងនៅពេលដែលបងប្អូនដឹងពីមៀតបេតុងដែលបងប្អូនត្រូវចាក់ហ្នឹងបាទបេតុងចិន្តាដែលយើងត្រូវចាក់ហ្នឹងគឺបងប្អូនបើសិនជាបេតុងបងប្អូនហ្នឹងមានតែកំងទិញពីរោងចក្រអញ្ចឹងបងប្អូនអាចហៅបេតុងពីរោងចក្រហ្នឹងគឺវាត្រូវតាមបរិមាណចិន្តាដែលយើងត្រូវចាក់ហ្នឹងណាប៉ុន្តែបើសិនជាបងប្អូនធ្វើការលាយផ្ទាល់ឲ្យដៃដែលបងប្អូននៅតាមស្រុកស្រែចំការអីចឹងណាបងប្អូនអត់មានទិញធ្វើការទិញពីរោងចក្រនោះទេមិនន័យថាបងប្អូនអត់ប្រើបេតុងលាយស្រេចពីក្រុមហ៊ុនហ្នឹងទេមានន័យថាបងប្អូនត្រូវលាយខ្លួនឯងអញ្ចឹងនៅពេលដែលបងប្អូនត្រូវលាយខ្លួនឯងបងប្អូនត្រូវដឹងពីមៀតហើយណាបាទត្រូវដឹងពីមៀតឬក៏បរិមាណបេតុងដែលយើងត្រូវចាក់ចិន្តារបស់យើងហើយណាអញ្ចឹងនៅពេលដែលយើងត្រូវដឹងថាតើយើងត្រូវកំងខ្សាច់ប្រមាណបាទត្រូវទិញខ្សាច់ប្រមាណត្រូវទិញគ្រួប្រមាណហើយត្រូវទិញសំងប្រមាណណាដើម្បីយើងមកចាក់ប៉ុន្តែវីដេអូនេះខ្ញុំផ្ដោតសំខាន់ទៅលើតែការកណនីបរិមាណបេតុងចិន្តាទេណាហើយចំពោះវីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញជូនបងប្អូនអរគ្នាទាក់ទងទៅនឹងរបៀបក្នុងការលាយបេតុងតាមបេតុងមួយគៀបហ្នឹងប្រើខ្សាច់ថ្មអីប្រមាណហើយតាមបាទតាមកម្លាំងរបស់វាទៅណាបាទតាមភាពធន់របស់បេតុងយើងហ្នឹងទៅបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើការបង្ហាញជូនទៅកាន់បងប្អូនអរគ្នាទាក់ទងទៅនឹងការកណនីបរិមាណបេតុងចិន្តាមួយនេះណាបាទចំពោះចិន្តាប្រភេទចិន្តាមួយនេះគឺខ្ញុំបានបង្ហាញជូនបងប្អូនអរគ្នាឲ្យទាក់ទងទៅនឹងវីដេអូមុនគឺរបៀបក្នុងការចែកកម្មចិន្តាហើយនឹងរបៀបក្នុងការធ្វើពុម្ពចិន្តាណាបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញលម្អិតទៅលើការកណនីបរិមាណបេតុងចិន្តាណាបាទអញ្ចឹងដើម្បីធ្វើការកណនីបេតុងចិន្តាឲ្យបានត្រឹមត្រូវហ្នឹងគឺយើងត្រូវចែកជាចំពោះចិន្តាបែបនេះគឺយើងចែកជា3ផ្នែកគឺទី1យើងធ្វើការកណនីរកអីគេរកកម្មរបស់វាណាមៀតរបស់កម្មហើយបន្តមកទៀតយើងធ្វើការកណនីមៀតតួជាដើរដែលតួជាដើរវាមាន1 2ណាបាទផ្នែកមួយកាច់នេះហើយនឹងកាច់នេះហើយមួយទៀតគឺតាកតងនឹងថាជាដើរណាបាទអញ្ចឹងយើងធ្វើការកណនីទាំងអស់គ្នាបាទទី1គឺយើងធ្វើការកណនីកម្មវាណាបាទធ្វើការកណនីកម្មវាសិនបាទចំពោះចិន្តានេះគឺកម្ពស់កម្មរបស់វាគឺមួយទឹក3ហ៊ុនសុំទោសមួយទឹក8ហ៊ុន3លីហើយជម្រៅកម្មរបស់វាគឺ2ទឹក3ហ៊ុន8លីបាទអញ្ចឹងដល់ពេលដែលយើងគុណគឺខ្ញុំសូមឲ្យបងប្អូនគុណគិតជាម៉ែត្រណាបាទអញ្ចឹងដើម្បីងាយស្រួលដើម្បីយើងគុណចេញមកគឺគិតជាម៉ែត្រគីបតែម្ដងណាបាទអញ្ចឹងយើងធ្វើការគុណទាំងអស់គ្នាបាទយើងចំពោះកម្មរបស់វាគឺមានលក្ខណៈជាត្រីកោណអញ្ចឹងយើងត្រូវយកកម្ពស់គុណនឹងជម្រៅកម្មហើយចែកជាមួយនឹង2ហើយបានគុណជាមួយនឹងបដោយបាទបដោយរបស់កម្មជាដើរហ្នឹងទៅយើងឃើញមៀតរបស់មួយកម្មបាទមៀតជាដើរក្នុងមួយកម្មបាទអញ្ចឹងយើងធ្វើការគុណទាំងអស់គ្នាយើងគិតជាម៉ែត្រណាអញ្ចឹង183គឺយើងសរសេរបាទយើងធ្វើការគុណទាំងអស់គ្នាគឺ0.183បាទគុណជាមួយនឹងអីគេជម្រៅកម្មរបស់យើងគឺ0.238ណាបាទអញ្ចឹងស្មើឲ្យ0.0435បាទយើងចែកជាមួយនឹង2មកបាទចំពោះយើងរកកាឡាផ្ទៃរបស់វាគឺជាត្រីកោណណាកន្លែងហ្នឹងគឺចែកនឹង2គឺស្មើ0.0217បាទយើងខ្ញុំសរសេរឡើងវិញ0.0217បាទយើងគុណជាមួយនឹងបដោយរបស់វាណាបដោយរបស់ចដាយើងគឺប្រហែលគុណជាមួយនឹង1.5បាទ1ម៉ែត្រកន្លះអញ្ចឹងយើងបានមួយកម្មរបស់យើងគឺ0.032ណាបាទឬក៏0.0យើងយកឲ្យបាន3ខ្ទង់មកកុំឲ្យវាខាតគឺ0.0325បាទអញ្ចឹងយើងបានណា0.0325ក្នុងមួយកម្មគឺវាមានមៀតប៉ុណ្ណឹងអញ្ចឹងយើងធ្វើការរាប់ទាំងអស់គ្នាក្នុងចដាវរបស់យើងនឹងមានប្រមាណកម្មគឺមាន1 2 3 4 5 6 7 8 9 10បាទ10ហើយខាងលើខាងនេះគឺវាដូចគ្នាដែរអញ្ចឹង1 2 3 4 5 6 7 8 9 10 11 12ណាបាទ12អញ្ចឹង10បូក12គឺ22កម្មអញ្ចឹងយើងធ្វើការគុណជាមួយនឹង22មកចំពោះមៀត
miệt cam bỏ dưỡng á bà chẳng dương xôn chịch xôn bay rồi một hay pram nè bà chẳng xôn bay rồi một hay pram dừng côn cho môi nắng một hay pi nè bà chẳng côn cho môi một hay pi cứ cam bỏ dưỡng cứ còn là bạ man bị tông cam bỏ dưỡng cứ xôn cho bờ rồi đập pram để tha chật mà kim nè bà chẳng dương cọt tụng mồi sắn bạ đi mán cam bà bạ đi mán cam cứ sma nâng ở số cho bầm bờ rồi đập pram mét bà bạn màn cái cứ mệt kịp nè mệt kịp chẳng dân thử ro mũi tiền nè bà dân trơ ro rồi kế mấy dân bạn cam từng hỏi toàn mà tiết dân thôi ca ro tua nè bà tua bảo vì nè tua chỉ đại bao dân cứ bà dân thử do dân quân lệ khả đôi cả rê xong tôi đôi chạ ta cao play pi pai anh chẳng nè bà đôi như thế dân ro bà màn và viết đôi dân quân rồi chẳng dân do tôi giờ đào bao giới cứ mà tật pi nèហើយbảo vay bảo viết cứ này càng lớn nó cứ bay mét bà cứ bay mét và mùi tật nè dân do thầm bay mét mùi tật bà ấy bà bộ việc lên tình tịch thế dân do trong do pin của bà này nè chẳng dân quân máu hai giờ tật tân bà nội tật tân này viết bà tật tân ní cứ mà mày cái là nè bà đôi thang đằng đài cứ mà mày cái là chẳng như thôi ca côn máu bóng bốn thì có côn ở ní chẳng dân cầm ra mà tắc pi này mày nè cứ số cho đập pí dân côn cho môi nâng mán bà bay cho bờ môi nè cứ bay mệt bờ môi tật bà côn cho môi bay cho bờ môi hay côn cho môi nâng ấy ghế côn cho môi nâng tật tân cho bao cho đài giờ nâng bà tật tân cho đài giờ cứ dân côn cho môi nâng môi cho pram nè bà chân dân bán ở xôn cho bầm môi rồi sai rồi bầm bầy nè bà dân còn tụng muối nộp này càng lớn cứ bà để mán tố càng lơ nè càng lớn cứ sma nắng sma xôn cho bầm môi rồi bầm mán một bốn bà môi rồi sai rồi bầm bầy mét bà mày kịp chẳng dân bàn pì ấy và to mà tiết dân mơ tua này càng còng nè bà dân mơ tua này càng còng bà dân mơ tua này càng còng tiết đôi khi đái cầm ra bao ví cứ mà tắc pi đôi khi đái hay tua này càng còng bảo dân miên bảo vậy pi mét bầm bầy tắc nè bà chẳng dân côn đôi khi đai máu đôi khi đái bùng bốn cứ dân côn đôi khi bài đai máu số cho đập pí côn cho mùi nâng pí cho bầm bầy nhé bà pi mét bầm bầy tắc hay côn cho mùi nâng tự tân bảo viết cứ mối cho pram nè mối cho pram mét xong tốt dừng lục vĩnh hay dừng côn cho mùi nâng mối cho pram bà chẳng cứ smart là kịp cái này nè bà chẳng bạn màn tua này bà dương bàn bạn màn tua này càng cao nè bà cứ số cho pram cứ số cho bà số cho pram mãn bông bốn bà pram số buồn mà mét kịp nè bà bắt đầu tiết à vậy để dương nó sáu cứ nó sáu thay cho đài nè bà thay cho đài bảo dưỡng bà chú vô số ní cứ dương kịch để thôi mà dương chạm môn này nè bà dương chạm môn đấy bồi dương chạm môn bàn dương điệp thay điệp ấy rồi nè chẳng dương thưa ca kẹn gì thay bảo viết cứ cầm ra mà tắc pi đôi khi đái hay tự tân và đói đôi khi chẳng dương côn vì máu bà như thưa ca côn máu chẳng mua chịch pram côn cho môi nắng môi chịch pram hay côn cho môi nắng xôn cho đập pi nè bà chẳng ma xôn cho một hay bầm bờ bà thà
ចឹងយើងបានថាសជាដើមរបស់យើងបរិមាណថាសណាបានថាបាទស្មើនឹង 0.27 ម៉ែត្រគីបណាចឹងយើងធ្វើការបូកទាំងអស់គ្នាចឹងបរិមាណបេតុងសរុបបាទបរិមាណបេតុងសរុបរបស់យើងគឺស្មើនឹងប្រមាណបងប្អូនបាទគឺយើងស្មើ បាទ 0.715 បាទបូកជាមួយនឹង 0.648 បូកជាមួយនឹង 0.504 ណាហើយបូកជាមួយនឹង 0.27 បាទយើងចុចស្មើមកបាទគឺបេតុងចដើរបស់យើងគឺ2គីបជាងណា2គីប1ផ្លានយើងអាចយក2គីប2ផ្លានមកណាបាទ2គីប2ផ្លានអញ្ចឹងបរិមាណបេតុងចដើរបស់យើងប៉ុណ្ណឹងគឺស្មើនឹង2គីបបាទ2គីប2ផ្លានណាបាទយើងយកកំហាតតិចតួចខ្លះមកបើសិនជាយើងកំងបេតុងពីរោងចក្រណាបេតុងលាយស្រេចប៉ុន្តែបើសិនយើងតេតុងយើងលាយក៏ដូចគ្នាដែរណាយើងគិតប្រមាណប៉ុណ្ណឹងអីមកឬក៏លើសនឹងតិចតួចអីមកអត់អីទេណាបាទអញ្ចឹងចដើរបស់យើងប៉ុណ្ណឹងគឺមានប្រមាណ2គីបបាទ2ផ្លានណាបាទអញ្ចឹងប៉ុណ្ណឹងហើយចំពោះវីដេអូនេះចំពោះវីដេអូក្រោយទៀតខ្ញុំនឹងធ្វើការបង្ហាញជូនដល់កាន់បងប្អូនអ្នកគ្នាទាក់ទងនឹងចំណេះដឹងផ្សេងៗទៀតទាក់ទងបច្ចេកទេសសំណង់ណាបាទសូមអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំចាប់ពីដើមដល់ចប់ហើយបើសិនមានចម្ងល់បងប្អូនអាច comment សួរបានបាទសូមអរគុណសូមជម្រាបលា